ៀបចំអីវ៉ាន់ឲ្យលឿនទៅកុំភ្លេចដាក់ទឹកទៅជាមួយផងថ្ងៃនេះខ្ញុំនាំគ្រប់គ្នាទៅលេងនៅក្នុងព្រៃហើយឆ្លៀតឱកាសនេះខ្ញុំនឹងគៀងគោគ្នាយើងចូលរួមដាំដើមឈើការពារបរិស្ថានអូប៉ាត់មែនឬកូលែនចុះឯងបានត្រៀមអ្វីខ្លះនឹងមានកូនឈើហើយនឹងសម្ភារៈមួយចំនួនទៀតដែលត្រូវយកទៅប្រើគ្នាយើងចាំជួយជញ្ជូនអីវ៉ាន់ខ្ញុំផងណាល្អហើយដែលអៅចេះបំផុសស្មារតីឲ្យមនុស្សស្រឡាញ់ធម្មជាតិហើយក៏ចូលរួមថែរក្សាការពារបរិស្ថានធម្មជាតិពីការបំផ្លិចបំផ្លាញនានាមិនអីទេកូលេនចាំគ្នាជួយជញ្ជូនអីវ៉ាន់ឯងគ្នាយើងប្រញាប់បន្តិចទៅអរគុណហើយសម្លាញ់បន្ទាប់ពីរៀបចំអីវ៉ាន់រួចហើយកូលែននិងមិត្តភ័ក្តិក៏ចេញដំណើរទៅក្នុងព្រៃនៅមាត់បឹងមកដល់បឹងហើយពួកយើងឈប់សម្រាកហើយទុកដាក់អីវ៉ាន់នៅក្រោមដើមឈើនេះសិនទៅតបែកឯមើលចុះទេសភាពធម្មជាតិនៅមាត់បឹងនេះស្រស់ស្អាតត្រជាក់ភ្នែកដល់ហើយគ្នាស្រស់ស្រាយខ្លាំងណាស់មេណៃស្វាយខ្យល់បក់មកឡើងត្រជាក់ក្លិនផ្កាម្លិះសែនក្រអូបធម្មជាតិធម្មជាតិបែបនេះគ្នាមានក្តីសុខខ្លាំងណាស់សម្លាញ់អើយតបែកឯមើលនោះទៅមានមេអំបៅមានបាសាបាសីហោះហើរច្រើនណាស់ចំណែកក្នុងបឹងមានត្រីលោតផ្លោតផ្លោតថែមទៀតពិតជាសប្បាយភ្នែកដល់ហើយតបែកអើយអេពួកឯងកំពុងជជែកគ្នារឿងអីហ្នឹងមើលទៅដូចជាសប្បាយចិត្តដល់ហើយណ៎គឺខ្ញុំនឹងតបែកកំពុងនិយាយពីសម្រស់នៃធនធានធម្មជាតិនឹងណាមែនហើយធម្មជាតិគឺល្អបែបនេះអស្ចារ្យបែបនេះណាស់តែមនុស្សមួយចំនួនមិនយល់ពីគុណតម្លៃរបស់ធម្មជាតិហើយចូលចិត្តនាំគ្នាបំផ្លាញធនធានធម្មជាតិដល់ពេលជួបគ្រោះភ័យទៅស្ដាយក្រោយត្រូវហើយការគិតរបស់មនុស្សម្នាក់ម្នាក់មិនដូចគ្នាទេសម្លាញ់ប៉ុន្តែយើងត្រូវចាំថាសង់អីបាននឹងភារកិច្ចរបស់ពួកយើងគឺបំផុសស្មារតីធ្វើយ៉ាងណាឲ្យមនុស្សចេះស្រឡាញ់ធម្មជាតិជាមុនសិននៅពេលដែលពួកគេបានយល់ច្បាស់ពីគុណតម្លៃនៃធនធានធម្មជាតិហើយពួកគេនឹងចូលរួមថែរក្សាការពារជាមិនខានមែនហើយព្រៃឈើគឺល្អបែបនេះពួកយើងក៏លេចមើលចុះដោយសារទីនេះសម្បូរដើមឈើច្រើនទើបយើងមានម្លប់ជ្រកដ៏ត្រជាក់ហើយមានខ្យល់ដកដង្ហើមដ៏បរិសុទ្ធថែមទៀតទីណាមានព្រៃឈើច្រើនអាកាសធាតុនៅទីនោះក៏មិនក្តៅខ្លាំងមនុស្សសត្វក៏រមៃរស់នៅបានសុខតើប៉ិតមែនទេប៉ិតមែនហើយសម្លាញ់អើយទឹកបឹងនេះថ្លាឆ្វេងតែម្ដងរកដងទឹកលុបមុខបន្តិចសិនអេស្អីគេនេះសិនដើកទេតាមិនកណ្ដើកមកជាប់មងត្រង់នេះទៅវិញពួកឯងឆាប់មកមើលនេះណែមានអណ្ដើកជាប់មងអ្នកនេសាទហើយឆាប់មកមើលភ្លាមមកឲ្យលឿនឡើងមកហោអញណាអញណាទៅអូអណ្ដើកជាប់មងហើយមែនហើយអណ្ដើកជាប់មងហើយតែប៉ុណ្ណេះពួកយើងមានលៀបហើយមកទេឯងនិយាយបែបនេះឯងប្រងធ្វើស្អីមានធ្វើស្អីទៀតគឺខ្ញុំនឹងយកអណ្ដើកនេះទៅធ្វើម្ហូបឲ្យពួកឯងហូបនឹងហើយយ៉ាងម៉េចដែរចង់ហូបដែរទេប្រដេះផ្ដាស់មែនឯងនេះអណ្ដើកនេះគួរឲ្យអាណិតខ្លាំងណាស់មិនដឹងថាវាជាប់មកតាំងពីថ្មណាមកទេឯងមិនអាចយកអណ្ដើកនេះទៅធ្វើម្ហូបបានទេត្រូវហើយឲ្យឆាប់ដោះលែងអណ្ដើកនេះភ្លាមទៅមកទេមើលទៅវាប្រហែលជាឈឺចាប់ខ្លាំងណាស់ហើយអត់ទេលែងមិនបានទេចំណៃឆ្ងាយមកដល់មាត់ទៅហើយឲ្យខ្ញុំលេងវាអញ្ចឹងឬមិនអាចទេមិនលេងទេមកទេឯងកំហុសហេតុពេកណាឯងចង់រស់
សត្វក៏វាចង់រស់ដែរក៏បីមានចិត្តមេត្តាករុណាចំពោះសពសត្វផងទៅបើឯងឃ្លានខ្លាំងណាស់ទៅហូបបាយឆារបស់ខ្ញុំទៅតែអណ្ដើកមួយក្បាលនេះឯងត្រូវទៅលេងមែនហើយខ្ញុំសូមអង្វរសូមអ្នកមេត្តាដល់លេងខ្ញុំទៅខ្ញុំជាប់មកនេះកន្លះថ្ងៃទៅហើយខ្ញុំអស់កម្លាំងណាស់ខ្ញុំសូមអង្វរខ្ញុំត្រូវទៅរកចំណីចិញ្ចឹមកូនខ្ញុំសូមមេត្តាខ្ញុំផងកុំឆីខ្ញុំអីដល់លេងខ្ញុំទៅបានហើយមកទេឆាប់ដល់លេងអណ្ដើកនេះភ្លាមទៅឲ្យឆាប់ឡើងក៏បានលេងក៏លេងហៃមកទេក៏ស្រាយមងហើយលេងសត្វអណ្ដើកនោះទៅវិញអរគុណណាអរគុណគ្រប់គ្នាហើយសូមឲ្យគ្រប់គ្នាបានសុខចម្រើនលាសិនហើយឯងឆាប់ហែលទៅបញ្ញាប់ទៅរកកូនរបស់ឯងទៅថ្ងៃនេះខ្ញុំមានអារម្មណ៍រីករាយជ្រះថ្លាណាស់ឃើញអណ្ដើកមួយក្បាលនេះបានរួចផុតពីសេចក្តីស្លាប់ហើយមានសេរីភាពត្រឡប់ទៅជួបជុំកូនចៅរបស់វាវិញប្រៀបដូចជាពួកយើងបានធ្វើបុណ្យរួមគ្នាអញ្ចឹងណាមេណៃសម្លាញ់គ្មានអ្វីទៅជាជាងទឹកចិត្តមេត្តានោះទេឃើញសពសត្វបានសេចក្តីសុខខ្ញុំក៏មានសេចក្តីសុខដែរគិតល្អធ្វើល្អនិយាយល្អសេចក្តីល្អរមែងចូលមកក្នុងជីវិតប៉ិតមែនហើយបានចឹងពួកយើងទៅហូបបាយថ្ងៃត្រង់នៅក្រោមដើមឈើសិនទៅហូបរួចហើយចាំជួយគ្នាដាំដើមឈើមែនហើយមែនហើយល្អល្អល្អតតតតតមិនមានទឹកអ្វីដែលត្រជាក់ប្រៀបស្មើនឹងទឹកចិត្តមេត្តាបានឡើយសូមចូលរួមថែរក្សាការពារធនធានធម្មជាតិឲ្យបានល្អបំផុតតាមដែលអ្នកអាចធ្វើទៅបានសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន